ក្រុមហ៊ុន Otis McAllister ក្រុងនាំយកអង្គរកម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិក Dragon Beer ដើមសបៃជាមួយ Dragon ពិសារដោយការទទួលខុសត្រូវក្រុមហ៊ុន Otis McAllister ក្រុងនាំយកអង្គរកម្ពុជានិងផលិតផលផ្សេងផ្សេងទៀតទៅកាន់ទីផ្សារសហរដ្ឋអាមេរិកនេះបើតាមការលើកឡើងរបស់លោក Patrick Murphy អនុប្រធានប្រតិបត្តិផ្នែកស្រូវនិងធញ្ញជាតិនៃក្រុមហ៊ុន Otis McAllister ក្នុងឱកាសជំនួបពិភាក្សាការងារជាមួយឯកឧត្តមសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងមានគណៈប្រតិភូនៃសហព័ន្ធស្រូវអង្គរកម្ពុជាជាច្រើនរូបទៀតក្នុងជំនួបសម្ដែងការគួសមនិងពិភាក្សាការងារនាឱកាសនោះអង្គប្រជុំបានផ្លាស់ប្ដូរមតិយោបល់អំពីស្ថានភាពបច្ចុប្បន្ននិងភាពប្រកួតប្រជែងលើការនាំចេញអង្ករកម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកដោយមើលឃើញពីសក្តានុពលនៃវិស័យស្រូវអង្ករកម្ពុជាលោក Patrick Murphy នឹងបន្តចូលរួមនាំយកអង្ករកម្ពុជានិងផលិតផលផ្សេងៗទៀតតាមស្ថានភាពជាក់ស្ដែងនៃតម្រូវការទៅកាន់ទីផ្សារសហរដ្ឋអាមេរិកដូចក្នុងករណីអង្ករសែនក្រអូបកម្ពុជាដែលលោកបាននាំចេញរួចរាល់ហើយស្រាប់ឆ្លៀតក្នុងឱកាសនោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលបានថ្លែងអំណរគុណចំពោះការចូលរួមរបស់លោក Patrick Murphy និងសហព័ន្ធស្រូវអង្ករកម្ពុជាដែលបាននាំយកផលិតផលអង្ករកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិរួមមានសហរដ្ឋអាមេរិកជាដើមឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលបានស្នើសុំឲ្យលោក Patrick Murphy ពិនិត្យលទ្ធភាពនាំចេញផលិតផលកសិកម្មនិងកសិឧស្សាហកម្មផ្សេងទៀតរួមមានជាអាចម្រេចគ្រាប់ស្វាយចន្ទីនិងចេកទៅកាន់ទីផ្សារសហរដ្ឋអាមេរិកផងដែរ Dragon Beer ដើមសបៃជាមួយ Dragon ពិសារដោយការទទួលខុសត្រូវ